កុំឲ្យរស់នៅត្រាប់តាមសម័យនេះឡើយតែចូលរស់តាមព្រះបន្ទូលរបស់ព្រះវិញជីវិតដែលពោរពេញដោយសន្តិភាពមិនមែនកើតចេញពីការធ្វើតាមអ្នកដទៃនោះទេប៉ុន្តែកើតចេញពីការអនុញ្ញាតឲ្យព្រះវិញ្ញាណបរិសុទ្ធកែប្រែចិត្តគំនិតរបស់យើងជាថ្មីវិញនៅក្នុងគម្ពីររ៉ូមជំពូក12ខ2បានចែងថាកុំឲ្យត្រាប់តាមសម័យនេះឡើយចូលឲ្យអ្នករាល់គ្នាបានផ្លាស់ប្រែវិញដោយគំនិតបានកែជាថ្មីឡើងដើម្បីនឹងអាចលមើលឲ្យបានស្គាល់បំណងព្រះហឫទ័យនៃព្រះដែលល្អស្រួលទទួលហើយគ្រប់លក្ខផងនៅពេលដែលយើងឈប់ដើរតាមលោកីយើងនឹងឃើញផ្លូវដែលព្រះបានរៀបចំទុកសម្រាប់យើងគឺជាផ្លូវដែលល្អបំផុតសម្រាប់ជីវិតរបស់យើងបើអ្នកជឿថាព្រះនឹងផ្លាស់ប្រែជីវិតអ្នកឲ្យកាន់តែប្រសើរឡើងសូមខមមិនពាក្យថាអាមែននៅខាងក្រោមហើយសូម share ទៅកាន់អ្នកដទៃទៀតឲ្យបានដឹងហើយផ្លាស់ប្រែជីវិតផងដែរសូមអរគុណសូមព្រះប្រទានពរ